ច្បាប់សូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បាទគឺនៅខេត្តកំពតបាទតាមសេចក្តីរាយការណ៍បានឲ្យដឹងថាបរិមាណអ្នកត្រូវបានជន់មិនស្គាល់អត្តសញ្ញាណបាទដឹកមកទម្លាក់ចោលនៅក្នុងវត្តគិរីបុផារំពើនបាទបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីព្រឹកព្រលឹមបាទថ្ងៃទី14ខែកុម្ភៈឆ្នាំ2020មួយបាទស្ថិតនៅក្នុងឃុំស្ដេចគង់ខាងលិចស្រុកមន្ទីរមាសខេត្តកំពត សេចក្តីរាយការណ៍បានបន្តថាមុនពេលផ្អើលឆោឡោបាទគឺមានព្រះសង្ឃក្នុងវត្តបាននិមន្តចេញមកស្រោចទឹកផ្កាបាទក៏ស្រាប់តែប្រទះឃើញសពជនរងគ្រោះតែម្ដងក្នុងពេលនោះផងដែរបាននគរបាលខេត្តកំពតនិងនគរបាលស្រុកបន្ទាយមាសរួមទាំងកម្លាំងកងរាជអាវុធហត្ថស្រុកបានចុះមកពិនិត្យមើលសពជនរងគ្រោះដែលត្រូវជន់មិនស្គាល់មុខដឹកយកមកទម្លាក់ចោលនៅសាលាកត់ថ្ម មួយមកក្នុងវត្តគិរីបុផារំពើននេះផងដែរបាទតើបីបាទណាបាទជនរងគ្រោះខាងលើត្រូវបានគេស្គាល់ថាមានឈ្មោះផែសំណាងអាយុ32ឆ្នាំមានប្រពន្ធឈ្មោះអ្នករ៉នអាយុ31ឆ្នាំនិងមានកូនប្រុសស្រីចំនួន2នាក់នៅក្នុងភូមិចង្គៀងឃុំតតុងស្រុកដងតុងខេត្តកំពត ប៉ុន្តែជនរងគ្រោះខាងលើបានធ្លាប់បានមកធ្វើការឲ្យក្រុមហ៊ុនរោងចក្រស៊ីម៉ង់មួយកន្លែងបានចំណាយឲ្យប្រពន្ធជនរងគ្រោះវិញក៏បានធ្វើការនៅក្នុងក្រុមហ៊ុនរោងចក្រស៊ីម៉ង់បាទក្នុងខេត្តកំពតនោះផងដែរបាទគ្រាន់តែក្រុមហ៊ុនផ្សេងគ្នាបាទបើយោងទៅតាមការអ้างពីឪពុកជនរងគ្រោះបាននិយាយថាទាំងពីរអ្នកប្តីប្រពន្ធនេះបានកើតចំនួនគ្នាជាច្រើនដងមកហើយ ពួកគេទាំងពីរអ្នកបាទពួកគេទាំងពីរអ្នកមិនបានរស់នៅជុំគ្នាទេបាទគឺជួលផ្ទះស្នាក់នៅភូមិព្រៃតប្រិតឃុំស្ដេចគង់ខាងលិចស្រុកបន្ទាយមាសបាទលុះពេលដឹងថាប្តីបានបាត់បង់ជីវិតទើបនាងជាប្រពន្ធនឹងមកដល់កន្លែងសពដីដែរប៉ុន្តែប្រពន្ធមិនបានសម្រក់ទឹកភ្នែកស្ដាយស្រណោះដីនោះឡើយបាទ បាទតាមស្ត្រីដែលអះអាងថាត្រូវជាបងថ្លៃជន់រងគ្រោះបានប្រាប់ឲ្យដឹងថាកាលពីវេលាម៉ោង1យប់បាទរំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី14ខែកុម្ភៈបាទមានមនុស្សម្នាក់បានទូរស័ព្ទទៅប្រាប់ថាសំណាងបាត់បង់ជីវិតហើយមកយកសពផងគេទុកនៅក្នុងវត្តបាទចាប់តាំងពីបានឮដំណឹងនោះមក ម្នាក់ម្នាក់គ្មាននរណាបានដេកនោះទេបាទលោកដល់ព្រឹកឡើងទើបនាំគ្នាមកវត្តរំពើនបាទក៏ឃើញសពដូចគេប្រាប់មែនបាទហើយទូរស័ព្ទដែលគេប្រាប់ដំណឹងនោះត្រូវបានបិទរហូតតែម្ដងបាទលោកប្រធានសភាទូឈឹមឈៀងប្រធានការិយាល័យកម្រិតធ្ងន់ខេត្តកំពតបានចុះមកដល់កន្លែងដើម្បីពិនិត្យសពជនរងគ្រោះ ប៉ុន្តែលោកមិនទាន់សន្និដ្ឋានថាករណីខាងលើនេះបែបណានោះទេបាទបាទចំណែកឯលោកវរៈសុន័យសកានបាទប្រធានការិយាល័យវិទ្យាសាស្ត្រខេត្តកំពតបាទបាននិយាយប្រាប់ឲ្យដឹងថាតាមការធ្វើកសោលវិច័យទៅលើសាកសពបាទជនរងគ្រោះនោះគឺពិនិត្យឃើញថាជនរងគ្រោះមានស្នាម ពោកក្បាល3កន្លែងផ្សេងៗគ្នាបាទហើយមានខ្សែរឹងចងជាប់នឹងកបាទផងដែរបាទលោកវរៈសណៃតូសុកសាកានបាទប្រាប់បន្តថាការយកខ្សែរឹងមកចងភ្ជាប់នឹងកនេះគ្រាន់តែជាឈុតឆាកមួយទេបាទព្រោះមនុស្សជាទូទៅត្រូវបានគេនិយាយថាជារឿងឃាតកម្ម បាទតោះជាមានករណីបែបនេះក្តីនគរបាលបានហៅស្ត្រីជាប្រពន្ធជនរងគ្រោះបាទទៅសួរនាំលំអិតបន្តទៀតនិងមនុស្សផ្សេងទៀតដែលជាប់ពាក់ព័ន្ធបាទបច្ចុប្បន្ននេះនគរបាលកំពុងតែស្រាវជ្រាវបន្តហើយបាទចំណែកឯសពជនរងគ្រោះត្រូវបានក្រុមសាច់ញាតិមានគម្រោងបាទដឹកយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតក្នុងភូមិត្រពាំងត្រែងឃុំខ្វៅស្រុកសំរោងខេត្តតាកែវបាទ
Bạn chẳng cả lần này nhé, bà cứ mình toàn đăng ở bật và con thay chỉ cả lần này khi tự cam rưu mùi có dòng nào nó tệ bạn. Bà con chung bộ kè tạm bàn tiết sản ác bọc đây mình bộc mai bọn bôn lúc dây lúc ta thẳng ngọt bà có xong ta chú ý cho lại xe bà cho subscribe nâng xin nhờ thẳng đăng bà là mấy tụ bàn nơi bộ đề mình thamay thamay chung này đăng thamay thamay chiếc bàn to chỉ riêng rồi thằng ấy phòng này bà xong bộ con xong cổ rộp liền.